បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះគឺជាទិដ្ឋភាពបាទនៃត្រីដែលបានចិញ្ចឹមនៅក្នុងស្រះទឹកមួយបាទនៅក្នុងវត្តចំពោះក្អែកបាទអញ្ចឹងនៅទីតាំងនេះកាលពីមុនគឺគ្រាន់តែជាសាលាឈើទេបាទប៉ុន្តែឥឡូវគេបានអាប់ដេតថ្មីបាទទៅជាសាលាថ្មដ៏ស្រស់ស្អាតដែលសម្រួលដល់បងប្អូនប្រជាពលរដ្ឋ បាទគាត់ទំនេរពីការងារមកលំហែកាយបាទមើលត្រីឲ្យចំណីត្រីក្នុងស្រះនេះតែម្ដងអញ្ចឹងទិន្នភាពនៅក្នុងស្រះនេះបាទគឺមានត្រីធំធំណាស់បាទអញ្ចឹងត្រីនេះមួយចូលប្រហែលគីឡូ30គីឡូហើយបាទបើគិតទៅប្រវែងប្រហែលជាកន្លះម៉ែត្រជាងហើយទៅតឹងខ្លួនវាប្រហែលជាមកទឹកជាងបាទធំមែនទែនបាទ ចាំមើលទៅនៅក្នុងវីដេអូនេះហើយរីករាយជាមួយនឹងខ្ញុំបាទជាមួយនឹងគ្រួសារទាំងអស់គ្នាបាទខ្ញុំនឹងចែករំលែកបាទនៅវីដេអូថ្មីថ្មីបន្តទៀតបងប្អូនបាទសូមជួយចុច Subscribe ម្នាក់មួយផងណាបាទសម្រាប់អ្នកដែលមិនទាន់បានចុច Subscribe ចឹងត្រីទាំងអស់នោះបាទគឺគេបានចិញ្ចឹមវាទុកបាទអត់មានយកទៅណាទៅណីទេព្រោះនៅក្នុងវត្ត ចឹងធ្វើត្រីកើនពីមួយឆ្នាំទៅមួយឆ្នាំបាទគឺច្រើនមែនទែនហើយទំហំវាក៏ធំដែរបាទនៅក្នុងហ្នឹងគឺមានបន្តើក៏មានដែរប៉ុន្តែវាអត់ចេញមកទេស្មើនឹងបាទវាអត់ចេញមកលុកឡំគេទេដែរពីនៅគៀនគៀនក៏ពោតព្រៃហ៎ចឹងបងប្អូនមកអាចយកចំណីបាទមកពីផ្ទះខ្លួនឯងមកក៏បាន ឬក៏បាទទិញនៅក្នុងហ្នឹងក៏មានគេលក់ដែរបាទដោយចំណីត្រីមួយថងហ្នឹងមក1000រៀលទេបាទហើយមានលក់មីមានលក់នំប៉័ងផ្សេងៗបាទអញ្ចឹងអាចឲ្យវាស៊ីទៅតាមហ្នឹងទៅបាទហើយដោយឡែកអញ្ចឹងពេលដែលយើងចោលអស់បាទអញ្ចឹងថងឬក៏សំរាមអីហ្នឹងបាទកុំដាក់ចូលក្នុងស្រះព្រោះត្រីវាអត់ស៊ីទេ បាទអញ្ចឹងថងសំរាមធ្វើមានដាក់ក្នុងធុងសំរាមចិត្តនឹងឲ្យបានត្រឹមត្រូវបាទហើយប្រុងប្រយ័ត្នបាទចំពោះក្មេងតូចតូចភ្លេចខ្លួននឹងវាឡើងទៅលើតុកលោតចូលទឹកលេងហ្នឹងបាទហើយក្នុងទឹកគឺសត្វត្រីធំធំណាស់នេះគឺជាទិន្នភាពដែលយើងមើលទៅពីខាងក្រៅបាទអញ្ចឹងនៅក្នុងវត្តគឺមានដើមឈើត្រជាក់ត្រជុំមែនទែនដូចនៅក្នុងវីដេអូខ្ញុំធ្លាប់បង្ហាញម្ដងហើយ បាទកាលពីឆ្នាំមុនឆ្នាំមុនមួយទៀតបាទកាលពីកន្លែងហ្នឹងគឺអត់ទាន់មានជាសាលាឈើទេបាទហើយសាលាថ្មទេច្រឡំសាលាឈើកាលហ្នឹងគ្រាន់តែជាសាលាឈើហើយពេលដែលចូលម្ដងៗភ័យខ្លាចដែរខ្លាចតែវាបាក់ស្រុតឥឡូវនេះគឺគេបានកសាងបាទចេញជាសាលាថ្មដ៏ស្រស់ស្អាតហើយវាមានកម្ពស់ទាបទៀតដែលអាចឲ្យយើងមើលឃើញត្រីបាទបានច្បាស់តែម្ដង បាទអញ្ចឹងត្រីកំពុងតែតម្រើមគ្នាដណ្ដើមគ្នាស៊ីចំណីនៅក្នុងទឹកបាទយ៉ាងមមាញឹកនេះត្រីយ៉ាងខាប់ដូចតែគ្រឿងអញ្ចឹងឃើញតែមាត់បើប្រជាវាបប៉ុណ្ណាណីហ្នឹងត្រីគឺមានទំហំធំមកដូចខ្ញុំរៀបរាប់ខាងលើអញ្ចឹងបាទអញ្ចឹងបងប្អូនដែលទំនេរពីការងារអដឹងទៅណាយអាចមកលេងកំសាន្តបាទនៅក្នុងវត្តចំពោះក្អែកនេះបាន បាទចាក់ខាងមុខគឺកន្លែងដែលយើងសម្រាប់ដាក់ចតម៉ូតូឡានហើយខាងក្នុងក៏មានកៅអីតុកកៅអីដែលសម្រាប់ឲ្យយើងអង្គុយមើលត្រីលេងដែរបាទ ចឹងនេះគឺជាត្រីមើលទៅឡើងតែហែតហមញញងហើយមកវងកំពុងតែដើរគ្នាស៊ីនំប៉័ង
bà chẳng nông băng và trầy viên xí đáy bà nông băng mi nâng sẽ trầy viên xí ấy chẳng ách đạm mò bị bật tia mò của bạn đây nhà con bụi việt vì đã trên đây ó việt đa rồi à trên đây để chơi đồ môi nó vô mà đại trầy chẳng đi cái tên là phía bàn nơi tam stung nâng mà thông mên tên làm stung sra tất thông mên tên bà hỏi nơi tam một sra nó cứ miền đàm thật lần tân bà đàm thật lần tân sẽ tập lại và chứng anh mên tên thật lần tân chẳng xong mình chọn nơi video này tại tâm này sân bởi bọn bọn này mình toàn bán cho subscribe và xong chú ý cho subscribe mà nhận mua không nào và xong một cuốn.